តស្រឹងជាជនជាទីមេត្រីនៅថ្ងៃច័ន្ទសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអាន់តូនីពលីងខិនបាននិយាយថាសហរដ្ឋអាមេរិកកំពុងស្វែងរកភិបជាដីគូពិតប្រកបជាមួយទ្វីបអាហ្វ្រិកនេះបាទតាមការចែងផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP នាថ្ងៃទី9ខែសីហាឆ្នាំ2022 រដ្ឋមន្ត្រីការបរទេសสหរដ្ឋអាមេរិកលោកអានតូនីប៉លីនខិនបាននិយាយនៅថ្ងៃច័ន្ទសប្តាហ៍នេះថាសហរដ្ឋអាមេរិកកំពុងស្វែងរកភាពជាដៃគូប្រកាសជាមួយនឹងទ្វីបអាហ្រ្វិកនិងមិនកំពុងព្យាយាមប្រឆាំងឥទ្ធិពលគ្រប់គ្រងទ្វីបមួយនេះជាមួយនឹងមហាអំណាចពិភពលោកផ្សេងទៀតនោះទេ។នេះបើយោងតាមការជួបស話ដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី9ខែសីហាឆ្នាំ2022ការបញ្ជាអំពីយុទ្ធសាសអាហ្រ្វិកថ្មីរបស់រដ្ឋាភិបាលสหរដ្ឋអាមេរិកខាងលើនេះបានធ្វើឡើងកំពុងទៅ លោកពលិញខេនទៅដល់ប្រទេសអាហ្វ្រិកខាងត្បូងជាការឈប់សឹមចត់ដំបូងនៃដំណើរបំពេញទស្សនកិច្ចប្រទេសចំនួន3នៅក្នុងទ្វីបមួយនេះថ្លែងប្រាប់អ្នកសារព័ត៌មានជាមួយនឹងរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងអន្តរជាតិនិងសហប្រតិបត្តិការនៃប្រទេសអាហ្វ្រិកខាងត្បូងលោកស្រី Naledi Pendler លោកពលិញខេនបានកោតបីចែកដូចនេះថា ការបដិញ្ញាជិតរបស់យើងចំពោះភាពជាដៃគូដរឹងមមជាមួយនឹងទ្វីបអាហ្វ្រិកมันមានបំណងបញ្ញាញពីការព្យាយាមឲ្យល្អលើសពីគេនោះទេក៏មិនជាផងដែរថាមិត្តដំណមអាហ្វ្រិកខាងត្បូងដែលជាប្រទេសកំពុងអភិវឌ្ឍកំពុងរសារអភិជាក្រទិភាពនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនរីឯដំណើរទស្សនកិច្ចរបស់លោកពលលីងខេនពេលនេះគឺធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសកៃឡារ៉ូទៅបតែប impin ទស្សនកិច្ចនៅក្នុងដំបន់អាហ្វ្រិកប៉ុន្តែលោកលីងខេនបាននិយាយថាសហរដ្ឋអា រឹកມັນបានចាត់ទុកដំបាននេថាគឺជាទីលានប្រកួតចុងក្រោយបំផុតនៅក្នុងការប្រកួតប្រជែងរវាងមហាអំណាចនោះឡើយបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ